សូមស្វាគមន៍លោកអ្នកនាងមិត្តអ្នកស្ដាប់ទាំងអស់ពីរដ្ឋធានីវ៉ាស៊ីនតោនឌីស៊ីសហរដ្ឋអាមេរិកជាកិច្ចចាប់ផ្ដើមកម្មវិធីផ្សាយនៅពេលនេះខ្ញុំនៅសារឹមនិងសហការីរបស់យើងខ្ញុំមួយចំនួនទៀតសូមជូនកម្មវិធីផ្សាយនៅព្រឹកថ្ងៃពុធគឺ7ខែមិថុនាគ្រិស្តសករាជ2016 នៅនាងមនៈស្ដាប់ជាទីមេត្រីព័ត៌មានសំខាន់ៗនៅព្រឹកព្រលឹមថ្ងៃពុធនេះរួមមានអំពីអ្នកអង្កេតការអន្តរជាតិថាការបោះឆ្នោតនៅកម្ពុជាមិនគ្រប់លក្ខខណ្ឌដែលចង់បានអ្នកវិភាគថាការប្រែប្រួលអសនៈឃុំសង្កាត់និងជំរុញការធ្វើកំណែតម្រង់កាន់តែខ្លាំងគោចុបោប្រមានចាត់វិធានការលើអង្គភាពព័ត៌មានដែលផ្សាយលទ្ធផលបោះឆ្នោតមិនគោចុបោរួមជាមួយនឹងដំណឹងសំខាន់ៗមួយចំនួនទៀតដែលនឹងជម្រាបជូនលោកអ្នកនាងស្ដាប់
ដោយសារតែការបោះឆ្នោតនៅខេត្តកណ្ដាលបានបង្ហាញយ៉ាងច្បាស់ថាប្រជាពលរដ្ឋមានអារម្មណ៍ស្រឡាញ់និងមិនស្រឡាញ់ការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់កាលពីថ្ងៃទី4ខែមិថុនាថ្មីៗកន្លងមកបានបង្ហាញយ៉ាងមិនខ្លាចចំពោះស្ថានភាពការនយោបាយនៅកម្ពុជាពិសេសចំពោះការបោះឆ្នោតជាតិនៅឆ្នាំ2018ចម្លើយទស្សនវិភាគស៊ីជម្រៅជូននៅលោកមឿនតុលា ដើម្បីជ្រាបចំណេះយើងខ្ញុំសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់កម្មវិធីផ្សាយនៃវិទ្យុ CMN នៅព្រឹកព្រលឹមថ្ងៃពុធនេះទៅតាមលំដាប់ដោយមេត្រីជាកិច្ចចាប់ដើមនៃកម្មវិធីព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុ CMN នៅព្រឹកព្រលឹមថ្ងៃពុធនេះនាងខ្ញុំសោមាសូមជូនខ្លឹមសារទស្សនាទៅតាមលំដាប់ដូចតទៅ បណ្ដាញអាស៊ីដើម្បីការបោះឆ្នោតដោយសេរីបានកោតសរសើរចំពួរកិច្ចការរបស់កូនជួបបននៅក្នុងការធានាការប្រតិបត្តិទៅនឹងការបោះឆ្នោតឃុំសង្កាត់កាលពីថ្ងៃទី4ខែមិថុនាកន្លងទៅដោយថាមានភាពល្អប្រសើរប៉ុន្តែថាមិនទាន់គ្រប់លក្ខណៈស្តង់ដារអន្តរជាតិនៅឡើយនៅក្នុងសន្និសីទសារព័ត៌មានកាលពីព្រឹកថ្ងៃទី6ខែមិថុនាឆ្នាំ2017អង្គការអន្តរជាតិនេះបានអះអាងថាមានភាពមិនប្រក្រតីជាច្រើនត្រូវបានក្រុមនេះកត់សម្គាល់ បានអំឡុងពេលឃោសនានិងក្នុងពេលបោះឆ្នោតអគ្គលេខាធិការនិងជាប្រធានបេសកកម្មរបស់បណ្ដាញអាស៊ីដើម្បីបោះឆ្នោតដោយសេរីហៅកាត់ថាអានហ្វ្រែលលោករ៉ូណាន់ហាហាប់ទីរ៉ាឈីបានមានប្រសាសន៍ថាការបោះឆ្នោតឆ្នាំ2017នេះ កម្ពុជាបានធ្វើយ៉ាងល្អប្រសើរតែទោះបីជាយ៉ាងណាបើតាមការអង្កេតការរបស់បណ្ដាញរបស់លោកបានមើលឃើញថានៅមានបញ្ហាដូចជាចំណេះដឹងរបស់មន្ត្រីបោះឆ្នោតការទិញសញ្ញាឆ្នោតការប្រើប្រាស់លុយដើម្បីឃោសនាមិនស្មើភាពគ្នានិងការប្រើប្រាស់ប្រព័ន្ធផ្សព្វផ្សាយមានភាពលំអៀង លោកថាបញ្ហាទាំងអស់នេះបានធ្វើឲ្យការបោះឆ្នោតឆ្នាំ2017មិនទាន់គ្រប់ស្តង់ដារអន្តរជាតិបើទោះបីជាប្រព្រឹត្តទៅដោយរលូនក៏ដោយបណ្ដាញនេះសង្ឃឹមថារដ្ឋាភិបាលកម្ពុជានឹងគិតគូរពីបញ្ហានេះឡើងវិញដើម្បីធានាឲ្យការបោះឆ្នោតថ្នាក់ជាតិឆ្នាំ2018អាចប្រព្រឹត្តទៅដោយស្តង់ដារមួយដែលល្អប្រសើរជាងនេះ คือเหตุการณ์ประเทศยุทธนาการนี่มีสาระสำคัญอย่างคลั่งจริงๆสำหรับการบัญชีนอกเชื้อตั้งกำลังเรียกนอกเทศขโมกนี่ยังก็ท่าเรื่องนี้มันเป็นสำหรับการบัญชีเต้ประเทศนอกอาเซียนเพื่อการปกครองบัญชีสำหรับเหตุการณ์ประเทศยุทธนาการเต้ขณะปะได้มีอำนาจเหตุการณ์ประทุกครั้ง ก็ตัวบ้านออกแก่เจริญนั่นก็ไปเจ้าเจริญนี่เชื่อกังวลมุ้ยเดี๋ยวยังเราจะตัดสินใจกันบ้างเพียงมันตั้งท้ายยืนอายุบ้านมุ่งการบัญชีนอกชนะกรณีนี้ก็อัดเสียแต่นี่จะจำเลยจะสำคัญเราขันฉบับนี้สำคัญนะให้นี่เชื่อกังวลมุ้ยแต่ผมเห็นสำหรับการบัญชีนอกครบกับการบัญชีนอกต่าง អ្នកនាំពាក្យគណៈបកសង្គ្រោះជាតិលោកយមសវណ្ណមានប្រសាសន៍ថាគណៈបកលោកគ្រប់គ្រងទៅនឹងការលើកឡើងរបស់អ្នកអង្គការអន្តរជាតិនេះដោយថាបទពិសោធន៍នេះនឹងជួយឲ្យមានភាពត្រឹមត្រូវនៃការបោះឆ្នោតមួយនាពេលខាងមុខលោកបន្ថែមថាគណៈបកបានខិតខំប្រឹងប្រែងយ៉ាងខ្លាំងនៅក្នុងការបង្កើតច្បាប់ដើម្បីឲ្យប្រើប្រាស់ហិរញ្ញវត្ថុរបស់គណៈបកនយោបាយនិងការឃោសនានេះ តែលោកថាកិច្ចខិតខំនេះមិនទទួលបានលទ្ធផលនោះទេក៏ព្រោះតែមិនបានចូលរួមពីគណៈបកប្រជាជនកម្ពុជា ខ្ញុំកម្រងទេយើងខំប្រឹងធ្វើតាំងពីដើមមកក៏ប៉ុន្តែសម្លេងមិនគ្រប់ដូច្នេះហើយបានជាយើងក៏មិនបានបន្តតទៅទៀតតែដល់ដំណាក់កាលមួយដែលយើងត្រូវតខិតខំយថាតតែមានការគ្រប់គ្រងពីគណៈបកកម្មាណាចអានឹងបានធ្វើវាគ្រប់គ្រាន់ពីពួកគេមានសម្លេងច្រើន ចឹងកុំផ្ដោតទៅលើគណៈបកសង្គ្រោះជាតិខ្លាំងពេកពីព្រោះទោះជាខិតខំនឹងមិនគ្រប់
ដែលគេសូមឲ្យជំរុញសួរទៅគណៈបកកណ្ដាលអំណាចបានឆ្លើយជាងគណៈបកសង្គមជាតិអ្នកនាំពាក្យរដ្ឋសភាលោកលេងពេញឡុងបានមានប្រសាសន៍ថារហូតដល់ពេលនេះសភានៅមិនទាន់ទទួលបានការគិតគូរពីបញ្ហាហិរញ្ញវត្ថុសម្រាប់គណៈបកនយោបាយសម្រាប់ការបោះឆ្នោតនៅឡើយទេតែលោកថាច្បាប់បោះឆ្នោតបានបែងចែករួចមួយចំនួនហើយតែមិនទាន់បែងចែកជាក់លាក់ มันได้หลายเรื่องครับตอนนี้มันเกิดกูเจ็บตอนนั้นลองมาดูจีนคล้ายเห็นแต่พอในการโต้เนี่ยอันนี้คือมีการฉบับบัญชีคล้ายๆเป็นมันกำหนดทางอะไรประมาณนี้ก่อนมีการเตรียมพินิจเรื่องในการโต้ในของฉบับบัญชีจึงมันบ้านจำมันเตรียมอันนี้ฉบับหนึ่งมองแต่อันนี้มันเตะบกก้อนเลยมันเตะบกก้อนให้อันนั้นแบบเช่นเชื่อขณะปานอยู่ไปหรือก็ตำนานเรียนนานได้ก่อนช่วยเคลื่อนทางการลงสำคัญในก่อนอาจจะในสุดในสนามที่ว่าจะเรื่อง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 เรื่
គូបញ្ជាក់ផងដែរថានៅក្នុងការឃោសនាបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ឆ្នាំ2017ត្រូវបានគេសង្កេតឃើញថាគណៈបកប្រជាជនបានប្រើប្រាស់ប្រព័ន្ធឃោសនាជាច្រើនរួមមានទាំងវិទ្យុនិងទូរទស្សន៍ដើម្បីផ្សព្វផ្សាយពីគោលនយោបាយរបស់ខ្លួនខណៈដែលថ្ងៃឃោសនាចុងក្រោយប្រធានគណៈបកនេះលោកហ៊ុនសែនអះអាងថាគណៈបករបស់លោកបានជួលឆាននីទូរទស្សន៍ចំនួន800សាយផ្ទាល់ ព្រឹត្តិការណ៍ឃោសនារបស់គណៈបកដែលចំណាយក្នុងមួយនាទីបីរយដុល្លារអាមេរិកបើសរុបនៃការផ្សាយផ្ទាល់រយៈពេលបីម៉ោងគណៈបកប្រជាជនត្រូវចំណាយថវិកាជាង400,000ដុល្លារសហរដ្ឋអាមេរិក អង្គការសង្គមស៊ីវិលនិងអ្នកតាមដានមួយចំនួនអះអាងថាការប្រែប្រួលអសនៈឃុំសង្កាត់តាមរយៈការបោះឆ្នោតឆ្នាំនេះនឹងជំរុញឱ្យមានការកែតម្រង់កាន់តែខ្លាំងដោយថាអ្នកនយោបាយត្រូវការសម្លេងគាំទ្រសម្រាប់ដណ្ដើមតំណែងនាយករដ្ឋមន្ត្រីនៅឆ្នាំ2018ខាងមុខ តាមលទ្ធផលបណ្ដោះអាសន្នក្នុងការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិ4នេះគណៈបកប្រជាជនកម្ពុជាដែលធ្លាប់គ្រប់គ្រងអាសនៈឃុំសង្កាត់ចំនួន1,592កាលពីឆ្នាំ2012នោះបានថយចុះ1,157វិញនៅឆ្នាំ2017នេះ ពលគឺបាត់អស់75%អាសនៈចំណែកគណៈបកប្រឆាំងដែលធ្លាប់គ្រប់គ្រង40%អាសនៈនៅឆ្នាំ2012បានកើនឡើងរហូតដល់487ឃុំសង្កាត់នៅឆ្នាំ2017នេះ នាយកប្រតិបត្តិនៃមជ្ឈមណ្ឌលសម្ព័ន្ធភាពការងារនិងសិទ្ធិមនុស្សលោកមឿនតុលាបានលើកឡើងថាការប្រែប្រួលអាសនៈឃុំសង្កាត់នៅពេលនេះលោកថាជាសម្ពាធមួយជំរុញទៅគណៈបកកាន់អំណាចឲ្យធ្វើកំណែតម្រង់កាន់តែខ្លាំងសម្រាប់ស្ដារប្រជាប្រិយភាពការពារអំណាចនៅឆ្នាំ2018លោកមឿនតុលាបានទៀតថាសម្លេងដែលប្រែប្រួលនៅថ្នាក់ក្រោមជាតិនេះក៏ជាសម្ពាធមួយទៀតជំរុញឲ្យបកប្រឆាំងឲ្យពង្រឹងប្រសិទ្ធភាពនៃគោលនយោបាយរបស
ลูกมือตุลาการต้องไพร์ทเฟอร์กำนายตมรงระบอบคณะปะการอำนาจหนึ่งก้าปงเริงประเสริฐเพียบเลโกนโยบายระบอบคณะปะประชังลูกทาคือจีโกได้จมบ้องระบอบคณะปะทมทมนี่สำหรับดันดามเกิดไอ้นี่อยู่อดัตมันไรในชั้นปีปอนดับรำไปข้างหมู่ระบอบประชังก็แต่จะไปจับใจแน่ลุนแองลอบ หรือก็ไม่คุ้มกระปั๊กกันแน่ต่อไปถึงแค่หรือก็ตกลุยอีหลาหลาเช่นแบบครูนายเมาส์อัศจรรย์ได้ไอ้พวกลุยได้อันนั้นคือฮะเพื่อเอาไปจีบรัดจับดามมือเลยไอ้ไปจีบรัดไอ้เป็นโรคสิ่งใดจุดจุดยังไงนะมวยเนี่ยตามด้านหนังกาอภิวัตสังคมโลกโบปัญญาเลือกหลังท่ากาแผลโจประจีประยเพียบระบอบคณะปะการอำนาจเนื้อธรรมะ เจ็ดชั่งปีปอนด์ดับเบิ้ลนังกาแผลโจเนอร์คมสังกัดชั่งปีปอนด์ดับปรำปีนี่โลกท้าปัจเจียจะร้อนจุ่มรวยอเมริกาเฟอร์กำนายกำร้องการแต่คลั่งระบอบคณะปะการอำนาจสำหรับเตรียมแต่กาปีอำนาจในชั่งปีปอนด์ดับปรำใบโลกท้าปีเซสเซวาสาธารณะอำเภอปกระลุยการลมโลกใดทีนังการลมโลกสติมนุษย์เดิมประชาเบคลีเยสมนุษย์เดียวชุ่มขึ้นอย่าตุบไปอยู่เรียนปัญหาอีบูชโดนิอัตโต ก็มีการปฏิบัติการมาจริงๆนะมันไม่ได้ก็มันได้ที่นั่นแต่จะเป็นปัญหาปัญหาแต่มันไม่จะเป็นปัญหาเหมือนกันยิ่งเรียนศึกษาเยอะจะจับจองเรื่องเสร็จมันต้องไปยิ่งจะต้องไปกู้จุ่มบ่อยเราเรียนการเป็นเมื่อได้ปีจะหาข้อเลยดูบ่ายศึกษาให้เป็นการลงเสร็จมันต้องได้ที่นั่นจะเป็นการต่อจบอันนั้นเป็นคำยืนปีจะหาข้อจะบอกเลยแหละว่าจะมาจะมาอยากจะไปที่ที่ไซน์ยืนฟอร์มคงฟอร์มคงที่ที่บริษัท
អ្នកស្រាវជ្រាវពីការអភិវឌ្ឍសង្គមលោកបណ្ឌិតមាសនេះលើកឡើងថាបើពិនិត្យចំនួនប្រជាពលរដ្ឋជាង80%រយចេញទៅបោះឆ្នោតក្នុងឆ្នាំ2017នេះលោកថាជាសារមួយបង្ហាញទៅអ្នកនយោបាយថាពលរដ្ឋកំពុងតាមដានពីសកម្មភាពរបស់អ្នកនយោបាយលោកមាសនេះអះអាងថាការប្រែប្រួលអសនៈនៅឃុំសង្កាត់ពេលនេះលោកថានឹងជំរុញឲ្យអ្នកនយោបាយប្រឹងយកចិត្តទុកដាក់កាន់តែខ្លាំងតាមរយៈការឆ្លើយតបទៅនឹងតម្រូវការផ្សេងៗខណៈការបោះឆ្នោតជ
ដោយសារគ្រោះមិនធ្វើនឹងយកទេពូនឆ្នាំនេះមិនទាន់អាចជួយឲ្យគណៈបកនេះវិលទៅរកជ័យជំនះតាមក្នុងដីដូចបានពីមុននឹងវិញទេបាទរីឯសង្គ្រោះជាតិដែលតែតែគិតថាខ្លួននឹងឈានទៅឋានអំណាចនោះក៏បានសំខាន់ច្បាស់ថាគឺមិនទាន់អាចទៅមុខទេមកដល់ពេលនេះយ៉ាងនេះក្តីក្រុមអង្គការសង្គមស៊ីវិលនិងអ្នកតាមដាននៅតែបង្ហាញការព្រួយបារម្ភថាកុំតែទម្រង់នៅតែគ្មានប្រសិទ្ធភាព លោកអ្នកនាងកំពុងស្ដាប់ជាទីមេត្រីគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតប្រមានចាវិធានការលើស្ថាប័ននិងអង្គភាពសារព័ត៌មានមួយចំនួនដែលចុះផ្សាយលទ្ធផលបោះឆ្នោតបណ្ដោះអាសន្នមុនគោចុបោះប្រកាសការប្រមាននេះបន្ទាប់ពីមានបណ្ដាញសារព័ត៌មានគ្រប់គ្រងគណៈបកកណ្ដាលអំណាចមួយចំនួនបានចុះផ្សាយអំពីលទ្ធផលបោះឆ្នោតថាគណៈបកប្រជាជនកម្ពុជានៅតែឈ្នះមេឃុំភាគច្រើនអ្នកនាំពាក្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតលោក
ដោយថានាំឲ្យមានភាពមិនប្រក្រតីនិងធ្វើឲ្យប្រជាពលរដ្ឋយល់ច្រឡំលោកខងពធាមានប្រសាសន៍ថាតាមច្បាប់មានតែគោជបទេដែលមានសិទ្ធិប្រកាសលទ្ធផលបោះឆ្នោតខុសសង្កាត់និងថាបើអង្គភាពឬស្ថាប័នណាបំពានោះលោកថាពួកគេនឹងត្រូវទទួលខុសត្រូវចំពោះមុខច្បាប់ដែលខ្លួនឯងប៉ុន្តែលោកថាគោជបមិនទាន់ចាត់វិធានការជាក់លាក់ណាមួយទេដោយថាព្រោះកំពុងមានញឹកប្រមូលនិងរបស់សំណឹកឆ្នោត ច្បាប់ចែងឲ្យគាត់ច្បងជំនួសឲ្យតែគាត់ទៅនៅតាមប្រព័ន្ធរដ្ឋផលណាច្បាប់ចែងឲ្យគាត់ច្បងជំនួសឲ្យតែគាត់ទៅនៅតាមប្រព័ន្ធរដ្ឋផលណាច្បាប់ចែងឲ្យគាត់ច្បងជំនួសឲ្យតែគាត់ទៅនៅតាមប្រព័ន្ធរដ្ឋផលណាច្បាប់ចែងឲ្យគាត់ច្បងជំនួសឲ្យតែគាត់ទៅនៅតាមប្រព័ន្ធរដ្ឋផលណាច្បាប់ចែងឲ្យគាត់ច្បងជំនួសឲ្យតែគាត់ទៅនៅតាមប្រព័ន្ធរដ្ឋផលណាច្បាប់ចែងឲ្យគាត់ច្
ពីបន្ទាប់ពីបិទបញ្ចប់ដំណើរការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិ4មិនដល់6ម៉ោងផងអង្គភាពព័ត៌មានហ្វ្រេសញូដែលមាននិន្នាការគ្រប់គ្រងគណៈបកប្រជាជននោះបានចុះផ្សាយនៅលើទំព័ររបស់ខ្លួននៅលទ្ធផលបោះឆ្នោតតាមឃុំសង្កាត់ព្រមទាំងចាប់ផ្សាយលទ្ធផលបោះឆ្នោតតាមឃុំសង្កាត់តាមទូរទស្សន៍និងគេហទំព័រផ្សេងៗបើតាមការចុះផ្សាយនោះអង្គភាពហ្វ្រេសញូបានបង្ហាញលទ្ធផលបោះឆ្នោតតាមឃុំសង្ក
ខ្មែររូបរួមជាតិឈ្នះមួយឃុំសង្កាត់នេះយកប្រតិបត្តិព័ត៌មានអង្គភាពហ្វ្រេញូលោកលឹមវឌ្ឍាអះអាងថាការចុះផ្សាយទាំងនេះគឺប្រមូលបានពីភ្នាក់ងារនិងប្រភពមួយចំនួនរបស់អង្គភាពដែលលើកហេតុផលថាវាមិនត្រឹមតែជាការចុះផ្សាយក្រៅផ្លូវការនោះអំឡុងពេលកោចបបប្រមូលនិងរាប់សន្លឹកឆ្នោតក៏មានបណ្ដាញសារព័ត៌មានមួយចំនួនទៀតបានចុះផ្សាយពីលទ្ធផលតាមឃុំសង្កាត់ផងដែរដូចជាសារព័ត៌មានដើមអំពិលនិងកោះសន្តិភាពជាដើម
ដែលរីកាជូនដោយញៀនខ្ញុំសៅម៉ាសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះ
សហគមន៍ខ្មែរនៅអេសមុតកំពុងរួមគ្នាតាមបណ្ដាប្រទេសនានាក្រុងនឹងរៀបចំបើកមហាសន្និបាតកំពូលរួមមួយនៅតាមខេត្តកកដាខាងមុខនេះនៅរដ្ឋធានីវ៉ាស៊ីនតោនឌីស៊ីសហរដ្ឋអាមេរិកដើម្បីជួយស្ថាបនាមិត្តភូមិកម្ពុជាឲ្យបានខ្លាំងក្លាឡើងវិញប្រកបដោយឯករាជ្យនិងសន្តិភាពជានិរន្តរ៍តទៅ តែកិច្ចប្រជុំពិសេសនេះមានសារៈសំខាន់យ៉ាងខ្លះដល់ប្រជាជាតិខ្មែរលោកព្រំសានូរ៉ាប្រធានក្រុមប្រឹក្សានយោបាយនៃអង្គការសម្ព័ន្ធមិត្តខ្មែរអាមេរិកជម្រាបជូនព័ត៌មានពិសាដូចតទៅនេះជម្រាបសួរអស់លោកអ្នកមានបុណ្យទាំងអស់ជាទីគោរពនិងជាទីនឹករលឹកខ្ញុំព្រំសានូរ៉ាប្រធានក្រុមប្រឹក្សានយោបាយអង្គការសម្ព័ន្ធមិត្តខ្មែរអាមេរិកខ្ញុំសូមជម្រាបបងប្អូនអំពី មហាសន្និបាតកំពូលខ្មែរអេនីសមុទ្រដែលនឹងរៀបចំធ្វើនៅជ័យក្រុងវ៉ាស៊ីនតោនថ្ងៃសុក្រទី7កក្កដានិងថ្ងៃសៅរ៍ទី8កក្កដាឆ្នាំ2019នេះអង្គការសមាគមខ្មែរដប់នឹងរួមគ្នារៀបចំមហាសន្និបាតកំពូលនេះហើយយើងខ្ញុំសូមអញ្ជើញអស់លោកទាំងអស់នៅជិតឆ្ងាយអញ្ជើញមករួមនៅមហាសន្និបាតនេះកុំបែកខានចំពោះ អនុញ្ញាតដែលចង់ជួយជាវាគ្មាននៅក្នុងមហាសន្និបាតនេះសូមអញ្ជើញសរសេរសម្បត្តិតាក់ទងមកខ្ញុំបាទព្រំសៅនរ៉ា email saunpr@gmail.com អត្ថន័យនៃមហាសន្និបាតនេះជាអង់គ្លេសថា building a stronger overseas Khmer community and lasting independence and peace in Cambodia ប្រែថាស្ថាបនាសហគមន៍ខ្មែរឯកនិយមសមុទ្រឲ្យបានខ្លាំងឡើងនិងជារាភិបនៃកម្ពុជាឯករាជ្យនិងសន្តិភាពអស់លោកអ្នកអាចសរសេរសេចក្តីបំភ្លឺបានយ៉ាងវែងក៏ប៉ុន្តែយើងសូមឲ្យអស់លោកធ្វើសេចក្តីសម្រួយឲ្យបានចំនួន 1 page 1 សន្លឹកសម្រាប់អស់លោកយកទៅធ្វើអត្ថាធិប្បាយនៅពេលនោះ You can write a long description, but summarize it in one page, so you can talk between 5 to 10 minutes. អរលោកអាចនឹងសម្រួលសេចក្តីពន្យល់នៅពេលមហាសន្និបាតនេះទី5ទៅ10នាទីដូចជាខ្ញុំបានជម្រាបពីខាងដើមសូមផ្ញើសេចក្តីនេះមកខ្ញុំបាទខ្ញុំនឹងដាក់ជូនគណៈកម្មការត្រួតពិនិត្យហើយបើសិនជាគណៈកម្មការសម្រេចយល់ព្រម នឹងជួនវេទិកាអស់លោកត្រូវនិយាយនៅពេលនោះសូមអរគុណជនក្បត់ជាតិគឺជាខ្មែរប្រុសស្រីទាំងឡាយណាដែលមានអំណាចបើកដៃឲ្យនិគមជនបរទេសចូលមករស់នៅទីពេញកម្ពុជាកើនចំនួនដល់ច្រើនលើសលប់លើចំនួនខ្មែរម្ចាស់ស្រុកនាសតវត្សរ៍ដល់ខ្លីខាងមុខនេះ ការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់បានបិទបញ្ចប់ការពិធីថ្ងៃអាទិត្យទី4ខែមិថុនាឆ្នាំ2017ហើយអ្នកសង្កេតការជានឹងអន្តរជាតិបានទទួលស្គាល់ថាប្រកបដោយដំណាភាពនិងអហិង្សាបើទោះបីជាថ្ងៃបោះឆ្នោតមានការដាក់ពង្រាយនៅកងប៉ូលីសក្នុងការិយាល័យបោះឆ្នោតក៏ដោយក្តីការពីថ្ងៃទី6ខែមិថុនាថ្មីៗកន្លងមកនេះស្ថានទូតសហរដ្ឋអាមេរិកប្រចាំកម្ពុជាបានចេញសេចក្តីថ្លែងការណ៍សារទៅចំពោះដំណើរការបោះឆ្នោតនេះស្
ការបោះឆ្នោតនេះបានបង្ហាញលទ្ធផលជាបឋមថាគណៈបកប្រជាជនកម្ពុជារបស់ហ៊ុនសែនបានរបូតអាសនៈមេឃុំចំនួនដល់ទៅ 500មេឃុំធ្លាក់បានទៅកាន់គណៈបកសង្គ្រោះជាតិវិញដែលជាកម្លាំងប្រមូលផ្តុំនៃអ្នកប្រជាធិបតេយ្យនិងអ្នកជាតិនិយម លោកមឿនតូឡាថ្មីថ្មីនេះលោកបានផ្ដល់បទសម្ភាសជាមួយនឹងអ្នកយកព័ត៌មាននៃវិទ្យុ សំណួរទី 1 របស់ខ្ញុំគឺសុំឲ្យលោកបំភ្លឺថាតើស្ថានភាពបោះឆ្នោតតាមប្រព័ន្ធថ្មីហ្នឹងលោកពូមើលឃើញពីចំណុចវិជ្ជមានហើយនិងអវិជ្ជមានអ្វីខ្លះដែរលោកពូ សំពត់ទៅគឺមានច្រើនចំណុចវិជ្ជមាន
លោកវិរមលៃបានទេថាការបោះឆ្នោតនេះដែលប្រជាពលរដ្ឋចេញទៅបោះឆ្នោតបានចំនួន 64%តើតឿលេខនេះសមល្មមអាចយកបានទេថាវាមានកម្រិតគុណភាពប៉ុណ្ណាដែរលោកពូចុង តាមពិតទៅនៅក្នុងអាណត្តិនេះដូចខ្ញុំជម្រាបខាងដើមមិញគឺថាការវិលតម្លៃជារួមយើងឃើញថាទាំងដំណើរការនៃការឃោសនាបោះឆ្នោតទាំងដំណើរការនៃការបោះឆ្នោតមករយៈនេះគឺមានភាពល្អប្រសើរច្រើនច្រើនជាងមុនបើទោះជាមានភាពមិនប្រក្រតីមួយចំនួនតូចចេញមកស្របជាមួយក៏ដោយហើយចំនួនប្រជាពលរដ្ឋដែលចេញមកបោះឆ្នោតនេះមានចំនួន 80% ទៀតហើយចំនួនប្រជាពលរដ្ឋដែលចេញមកបោះឆ្នោតនេះមានចំនួន86%ដែលនៅក្នុងបណ្ដាប្រទេសផ្សេងៗនេះគឺมันបានចំនួននឹងផងក៏ប៉ុន្តែយ៉ាងណាក៏ដោយយើងសម្គាល់ឃើញថាអាជ្ញាធរលោកអត់បានប្រឹងប្រែងឲ្យអស់លទ្ធភាពក្នុងការជួយសម្រួលទៅដល់កម្មករដែលធ្វើការនៅក្នុងរោងចក្រសហគ្រាសក៏ដូចជាកម្មករចំណាក់ស្រុកកម្មករខ្មែរដែលកំពុងធ្វើបំពេញការងារនៅប្រទេសថៃនោះហើយក៏បាន មានឈ្មោះនៅក្នុងបញ្ជីបោះឆ្នោតហ្នឹងវាស្រួលក្នុងការត្រឡប់មកប្រទេសឬក៏ត្រឡប់ទៅភូមិឃុំកណ្ដាលក៏ប្រសិទ្ធភាពបោះឆ្នោតទេបើមិនជាអាជ្ញាធរមកសម្រួលដល់កម្មករដល់ពលករគឺស្ថានភាពថាចំនួនអ្នកចេញមកបោះឆ្នោតអាចច្រើនជាងនេះទៅ
មួយកំណត់ទៀតគឺឃើញថាលទ្ធផលបោះឆ្នោតសំខាន់ថាលទ្ធផលបោះឆ្នោតដែលខាងបទស្ថានការបោះឆ្នោតហ្នឹងស្ទើរប្រមូលទៅនៅនៃបានហ្នឹងបានប្រមាណ ដែលនាំមកគេគឺគណៈបកជំនុំជាហើយនិងគណៈបកសុខាជាតិក្នុងនោះគឺគណៈបកជំនុំជាបានជំនួន40%ហើយយ៉ាងណាក៏ដោយយើងគិតថាកម្រិតនៃភាពលំអៀងនោះមានន័យថាវាអាចអេរឺនោះគឺមានចំនួន30%មានន័យថាវាអាចឡើងជាង30%ឬក៏វាអាចចុះជាង30%ចា៎ភាពលំអៀងហ្នឹងកើតឡើងដោយរបៀបណាហើយមិនដែរទេភាពលំអៀងហ្នឹងមានន័យថាការយល់ឡាយបោះឆ្នោតយើងមាន2ម៉ឺន 2,160 សម្រាប់ការយល់ឡាយឥឡូវនេះយើងទើបតែរាប់បានហើយយើងទើបតែប្រមូលរបាយការណ
nâng kì xuống thá nâng trên đất phó nâng ngay tìm một phê trăm khai lý phần nạc mục này hay dừng chưa thật bằng tục thang cá dừng ác nâng mới được lúc lực phó nâng ở bàn mình nâng bạc phần nữ mối tiếp đã tôi gần nâng lực phó bó chân nâng nhìn thức liên lại khả thật bực kỳ bực kỳ nếu đánh thị yàng khăn rồi viên khả nạp bạc phân khu chết hay nâng khả nạp bạc phí chân cầm chía tam lực phó và bật thòm nâng bà này đăng thà khả nạp bạc phân khu chết bàn buồn rồi chiên bằng đam bàn buồn rồi chiên phí khả nạp bạc phí chân cầm chía đại thuộc cầm cạp nâng ta lực phó nâng chá lộ bình chăng ở với khá lưu ca cài prai đăng ngôn sử dụng cung chà ខ្មែរមានការគិតខុសពីមុនមិនដូចខ្ញុំជំនឿយ៉ាងណាហ្នឹងគេថាលោកអត់ទៅបានចាប់អារម្មណ៍ទៅលើបោះឆ្នោតទុំសង្កាត់ទេហើយការចាប់អារម្មណ៍ទៅលើរឿងនយោបាយហ្នឹងក៏តិចដែរប៉ុន្តែឥឡូវនេះគឺប្រជាពលរដ្ឋខ្មែរហ្នឹងបានទៅលើរឿងនយោបាយគឺការបោះឆ្នោតហ្នឹងហើយបើសិនជាមិនដឹងទៅលើចំនួនដែលបានចុះឈ្មោះបោះឆ្នោតរហូតដល់4លានអ្នកជាអត់ទៅពន្លឿនទៅ3សែនហើយអ្នកបានចុះឈ្មោះរហូតដល់8%ជាង ซึ่งบางครั้งถ้าปัจจุบันหมายถึงมีการตั้งจุดคู่ให้จุดแรกจำหมอกรรมการนี้ได้มันตัวบางการชกสุนทรอุกรตัวตัวในการดึงกลุ่มให้พิจารณาปัจจุบันลูกในแต่ผู้เสียแต่บอกชอบโดยเอาไว้ได้ที่จะเป็นตัวบอกเกิดจากบ่ได้นั่นจึงไม่จึงเลยจึงไม่ที่ที่การได้บอกให้ในการจับรองการบอกให้ในการเชื่อเชื่อมาจากบอกผู้เชี่ยวรอดนั่นมาจากตอนนั้นยังคืนถ้าปัจจุบันบ้านเมืองไทยเนื้อ นักกฎหมายได้จ้องคืนกาบวัวจ้องคืนเนี่ยอยู่บ่ายนั้นโลกยึดจุดดักจุดพวกกาบวัวดูกรยึดจุดดักจุดพวกเอาไว้ได้ที่การสัญญาบอกล้นจุดพวกมาชาร์ชแนลนั่นไงปั้นแต่ที่จุดดักไม้ฮะโดยเช่นเราเหมือนงงที่คือจุดดักไม้คุณโยกขึ้นจากสลักโดยแท้แต่โลกสมัยเจ็ดบอกชแนลนี่ ยิ่งคืนถ้าบอกเอาชนะปะชิชนแล้วก็ได้ใส่ถุงมือไปร้อยกว่าตันหรือไม่ก็ตามนั้นไอ้ผู้เชี่ยวกระบวนการแต่ความได้จะตามที่ร้อยแต่ให้เชื่อให้ชุนเพราะว่าชนะปะชิชนให้ชนะปะผู้เชี่ยวนั้นแต่ให้ชุนเพราะนั้นก่อนเมื่อคืนอย่างที่ไปชุนแต่โชว์ชุนเมื่อตามมือท่านหรือว่าชนะปะยิ่งแต่ให้ได้ฟังจุดก่อนแต่เช็ดเลือดแต่เช็ดเจอเอาสิ่งนี้จะต่อชนะปะชุนนั้นจะเป็นแสงไฟไอ้เอาสิ่งนี้มาชนะปะชุนนั้นจะเป็นแสงไฟนี่คือจุดเล
ជាអង្គបោះឆ្នោតជ្រើសរើសប្រធានាធិបតីហើយក៏ជាអង្គបោះឆ្នោតជ្រើសរើសតំណាងប្រជាជាតិអញ្ចឹងអ្នកក្រៅទៅប្រតិភពប្រឆាំងហ្នឹងអាចទៅកាន់កាប់រដ្ឋបាលជាតំណាងរបស់យើងនៅក្នុងប្រទេសទាំងឡាយនៃប្រជាជននេះក៏អាចនៅតែជាប្រធានប្រតិភពដែរហើយបើសិនជាយើងមើលសម្លេងហ្នឹងអាចបើសិនជាអង្គបោះឆ្នោតគឺក៏សមាជិកក្រុមប្រឹក្សាគុំកាត់ហ្នឹងបោះឲ្យតំណាងរបស់គណៈបកកម្មាណៃលែងធ្វើអីបានតាមទៅនឹងចិត្ត
คือสถานการณ์สำเร็จที่จะนำไปประชังหัวสำเร็จที่เราต้องใช้ความเร็วเฉลี่ยจึงชีวิตสำเร็จมุ่งหมายนั้นมันบานเพื่อเอาจะนำไปจำหน่ายนั้นมีโลกาภาพเกี่ยวกับเรื่องนี้นั้นจะเป็นชีวิตสำเร็จนี้อาจจะอยู่ในสถานะจุดนั้นที่ที่ทุ่มคือวิจิตรงานมุ่ยดึกช่วงจุดนั้นนะคะการบอกต่อทุ่มถึงการติดตั้งที่จะประชังเฉลี่ยจึงเป็นอาชีพปัจจัยมุ่ยเกี่ยวกับมีการปรับตัวทุ่มเทในขนม ឆ្នាំ2018ជីវរដ្ឋអាចនឹងសម្រេចចិត្តក្នុងផ្លូវផ្សេងនៅក្នុងឆ្នាំ2018ជីវរដ្ឋអាចនឹងសម្រេចចិត្តក្នុងផ្លូវផ្សេងនៅក្នុងឆ្នាំ2018មានន័យថាការបោះឆ្នោតចាក់ជាតិទាំងឯងមួយចំណុចចុងក្រោយតើបន្ទប់ស្ថានភាពនឹងមានការរៀបចំឬសង្កេតដូចម្តេចទៀតនៅក្នុងឆ្នាំក្រោយនេះចា៎ណាទៅឆ្នាំក្រោយនេះ จ้าจ้าขอบคุณท่านลูกมือตลาดดำดาวสัมผัสดาวิชุสิมอันจ้าขอบคุณบ่าจ้ามันดังวิชุสิมอันมันจับการบุตรที่สายในประเทศขยมในสารนังสหการเจ้าอ๋อระบายยิงขยมส้มจุนโตส้มอ้อยลูกแนนเนียงมันจะสลับแตงอ้อส้มอ้อยจะกอบใจนึงปุตตะโปก้มใบเคลียงเคลียดลาย